មេរៀនទី 2-4 ស្រៈនិស្ស័យស្រៈអា ការស្គាល់សូរអក្សរ កាមានសូរចុងអា ឆាមានសូរចុងអា ឆ្មាមានសូរចុងអា ការស្គាល់តួអក្សរ ពាក្យតាមានសូរចុងអា 1 2 ស្រៈអា ការអានជាង កអាកា ខអាខា ចអាចា ឆអាឆា កអាកា ការភ្ជាប់ពាក្យនិងរូបភាព កាជាប់ទៅនឹងរូបកា ខាខាជាប់ទៅនឹងរូបខាខា ឆាជាប់ទៅនឹងរូបឆា ការអានអត្ថបទខ្លី ខាខា ខាខាឆាស្ពៃ ខាខាឆាបង្គា ខាខាឆាមី ខាខាឆាបាយ។